ចាអញ្ចឹងដូចនេះដើម្បីដឹងថាណាកូនណាដើម្បីដឹងថាចំនួនចំនួនសញ្ញាដែលនៅសល់ណាចំនួនសម្បត្តិដែលនៅសល់គឺយើងចាបានដកចាបានដកបន្តិចចំនួនជាមួយអ្នកគ្រូរួចរាល់ហើយចាអញ្ចឹងតើការដកបន្តិចចំនួននេះត្រឹមត្រូវឬយ៉ាងណាឥឡូវកូនមកធ្វើប្រមាណវិធីដកជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាបាទអញ្ចឹងចំនួននេះមានចាមានចំនួន2550ដកឲ្យ960ចឹងណាតោះយើងចាប់ផ្ដើមតោះអញ្ចឹងអ្នកគ្រូនឹងរៀបវាជាប្រមាណវិធីយើងដកលេខជាមួយគ្នាណាកូនណាតោះ2550ចាដកឲ្យចា960អញ្ចឹងណាតោះតោះអញ្ចឹងអ្នកគ្រូនឹងនាំកូនមកធ្វើប្រមាណវិធីដកដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងការដកបន្តិចចំនួនថាតើត្រឹមត្រូវទេតើចាប់ដើមអញ្ចឹងជាដំបូងគឺយើងចាដើម្បីធ្វើប្រមាណវិធីដកគឺយើងរៀបចំនួនទាំងពីរត្រូវតាមខ្ទង់ណាកូនណាចាដល់ចាប់ដើមដកចំនួនពីខ្ទង់រាយតោះអញ្ចឹងចា0ដក0នៅសល់0យើងសរសេរលេខ0ណាកូនណាចាអញ្ចឹង0ដក0នៅសល់0យើងសរសេរលេខ0ចាសូមមើលទាំងអស់គ្នា0ដក0នៅសល់0យើងសរសេរលេខ0តោះនេះណា0ដក0នៅសល់0ចាណា0ដក0នៅសល់0សរសេរលេខ0ចាអញ្ចឹងត្រឹមត្រូវហើយទី1តបបន្តទៅខ្ទង់10ចា5ដក6បានទេកូនចាมันបានទេព្រោះវាតោជាង6ចាអញ្ចឹងមក5ដក6มันបានយើងត្រូវចាខ្ចីមួយពីខ្ទង់រយណាកូនណាចាអញ្ចឹងខ្ទង់រយពេលមាន5 5ឲ្យគេខ្ចីអស់1នៅសល់ចានៅសល់4ចាអញ្ចឹងខ្ទង់10នេះទៅយើងបានចា15 10ណាកូនណាប៉ះអញ្ចឹងអ្នកគ្រូចាបង្ហាញកូនមួយទៀតកូនចាំដែរណា5ដក6มันបានចានេះកូនណា5ដក6มันបានត្រូវខ្ចី1 2ខ្ទង់រយចាយើងនៅសល់4រយចានឹងបាន15 10ណាកូនណាញាក15 10ទាំងចាប់ដើមដកជាមួយអ្នកគ្រូតោះអញ្ចឹង15ដក6បានណាកូនចាបានហើយ15ដក6បានហើយអញ្ចឹងកូនចាប់ដើមធ្វើប្រមាណវិធីដកជាមួយអ្នកគ្រូដោយរហ័សជាមួយអ្នកគ្រូណាចាគឺមាន6ក្នុង7រួចកូនរាប់បន្ថែមរហូតដល់15ពេលនោះយើងនឹងឃើញចាចម្លើយនៅសល់តោះចាប់ដើមអញ្ចឹងយើងមាន6 7 8 9 10 11 12 13 14 15ចាគឺ5 9ណាកូនណាអញ្ចឹងយើងសរសេរ5 4ចាអញ្ចឹងកូនមើលអញ្ចឹង15ដក6នៅសល់5 9សរសេរលេខ5 9ណាកូនចាំមើលទាំងអស់គ្នាចានេះណា15ដក6នៅសល់9សរសេរលេខ9តោះចាប់ដើមទៅខ្ទង់រយបន្តទៀតចា4 4ធំជាង9ឬតូចជាងកូនចាតូចជាងអញ្ចឹងដកមិនបានទេយើងត្រូវធ្វើម៉េចកូនចាខ្ចីមួយពីខ្ទង់1000អញ្ចឹង2000ឲ្យគេខ្ចីអស់មួយនៅសល់1 1000ចាហើយយើងបានចាយើងបាន14ខ្ទង់រយណាគឺ1400ចាអញ្ចឹង2000ឲ្យចា4ដក9มันបានខ្ចី1ពីខ្ទង់1000ចាខ្ទង់1000មានលេខ2អញ្ចឹង2ខ្ចីអស់1នៅសល់1ឲ្យគេខ្ចីអស់1ណានៅសល់1ហើយយើងបាន1400ចាបាទចាប់មើលទៀតកូនទៀងទៀតតោះនេះណាចា4ដក9มันបានត្រូវខ្ចី1 2ខ្ទង់1000យើងនៅសល់1000ចានឹងបាន1400ចា14គឺខ្ទង់100ណាកូនណាអញ្ចឹង14ដក9សល់ប៉ុន្មានកូនតោះចាប់ដើមគិតជាមួយអ្នកគ្រូតោះអញ្ចឹងយើងមាន9ក្នុង7ណារៀងរាល់ដល់14តោះ9ហើយ10 11 12 13 14ចាអញ្ចឹងយើងឃើញ5អញ្ចឹង14ដក9នៅសល់5យើងសរសេរលេខលេខ5ណាកូនណាចា14ដក9នៅសល់5ចាយើងសរសេរលេខលេខ5ណាកូនតោះនេះណា14ដក9នៅសល់5ចាសរសេរលេខ5តោះចុងក្រោយខ្ទង់ពួនមានអ្វីដកអីកូនចាគ្មានអ្វីដកទេគឺយើងទម្លាក់ចោះអញ្ចឹង1ទម្លាក់ចោះសរសេរលេខ1
នឹងគណេតាមួយគ្មានអ្វីដកចាទម្លាក់ចាមួយគ្មានអ្វីដកទម្លាក់ចោះសរសេរលេខលេខ1អញ្ចឹងអញ្ចឹងចម្លើយដែលយើងឃើញនៅសល់នេះគឺ1590ចា1590ចឹងណា1590ចាអញ្ចឹងកូនទៀងទាត់ចម្លើយជាមួយនឹងការដកបន្ទះចំនួនមើលកូនត្រឹមត្រូវទេកូនណាតោះ1590ចាត្រឹមត្រូវមើលកូនណាចាអញ្ចឹងដូចនេះចាគេត្រូវការមើលកូនណាដូចនេះចាដូចនេះគេត្រូវការចាអញ្ចឹងកូនមើលណាដូចនេះគេត្រូវការលក់សម្បត្តិចូលទស្សនាការលក់សម្បត្តិចូលទស្សនាចូលទស្សនាចំនួនប៉ុន្មានទេកូនចាចំនួនឆ្លើយលឿនកូនណាចំនួន1590សន្លឹកចាអញ្ចឹងណាមានណាកូនដូចនេះគេត្រូវការលក់សម្បត្តិចូលទស្សនាចំនួន1590សន្លឹកទៀតទៅគ្រប់ចំនួនមនុស្សអង្គុយនៅកន្លែងនោះណាកូនណាតោះអញ្ចឹងឥឡូវអ្នកគ្រូនឹងដកកន្លែងនេះចេញតោះអញ្ចឹងយើងបានទៀងទាត់រួចហើយមែនណាកូនមិញចម្លើយខាងលើនេះចាគឺពិតជាត្រឹមត្រូវជាមួយនឹងការដកបន្ទះចំនួនរួចរាល់ហើយណាបាទអ្នកគ្រូបានផ្ទៀងកូនហើយឥឡូវអ្នកគ្រូដកចេញចាអញ្ចឹងដើម្បីឲ្យកូនយល់កាន់តែច្បាស់អ្នកគ្រូនឹងនាំកូនមកធ្វើប្រមាណវិធីដកចាចំនួនដែលមានលេខ4ខ្ទង់និង3ខ្ទង់ដែលមានខ្ចីមួយទៀតណាកូនណាតោះអ្នកគ្រូមានចំនួន7351ចាដកឲ្យចា671ណាកូនណាតោះចាកូនមើលទាំងអស់គ្នាណាចាប់ផ្ដើមដកពីខ្ទង់រាយទៅតោះ1ដក1ចានៅសល់0យើងសរសេរលេខ0ចា5ដក7មិនបានទេអញ្ចឹងយើងត្រូវខ្ចីចាព្រោះ5តូចជាង7ដកមិនបានទេកូនណាអញ្ចឹងយើងត្រូវខ្ចីមួយពីខ្ទង់100អញ្ចឹង3ឲ្យគេខ្ចីអស់មួយនៅសល់200ចាអញ្ចឹងយើងបាន15 10ចាអញ្ចឹង15ធំជាង7ហើយអាចដកបានទេមែនទេកូនចាអញ្ចឹង15ដក7តោះ7ក្នុងចិត្តកូនតោះរាប់បន្ថែមតោះ8 9 10 11 12 13 14 15ចាគឺឃើញចំនួន5 8អញ្ចឹងយើងនៅសល់5 8សរសេរលេខ8ណាកូនណា15ដក7នៅសល់8សរសេរលេខ8តោះ2ដក6បានទេកូនចាមិនបានទេអញ្ចឹងត្រូវខ្ចីពីខ្ទង់ពាន់ទៀតអញ្ចឹង7000ឲ្យគេខ្ចីអស់មួយនៅសល់6000ចាបន្តមកយើងបានចា1200ណាកូនណា12នៅខ្ទង់100តោះអញ្ចឹង12ដក6បានហើយមែនទេកូនតោះចាប់ដាក់ដកជាមួយអ្នកគ្រូគឺដោយការរាប់បន្ថែមណាតោះ6ក្នុងចិត្តកូនតោះរាប់បន្ថែមឲ្យរហូតដល់12នេះណាតោះ6ហើយ7 8 9 10 11 12ចាគឺយើងឃើញចំនួន5 6ចាអញ្ចឹង6នេះគឺចំនួននៅសល់ណាអញ្ចឹង12ដក6នៅសល់5 1យើងសរសេរលេខ6ចា6នេះមានអ្វីដកអីកូនចាมันមានអ្វីដកទេគឺយើងទម្លាក់ចោលសរសេរលេខ6ចាអញ្ចឹងចម្លើយនៅសល់នេះគឺ6680ចាល្អណាស់អញ្ចឹងឥឡូវកូនបានយល់ហើយពីការដកចំនួនជាមួយអ្នកគ្រូអញ្ចឹងឥឡូវអ្នកគ្រូចាឥឡូវកូនឲ្យបញ្ញត្តិអ្នកគ្រូមើលដើម្បីធ្វើប្រមាណវិធីដកចាតើដើម្បីធ្វើប្រមាណវិធីដកយើងត្រូវធ្វើដូចម្តេចកូនណាចាល្អណាស់អញ្ចឹងបញ្ញត្តិរបស់យើងនោះគឺដើម្បីធ្វើប្រមាណវិធីដកចាគឺយើងត្រូវសរសេរចំនួនទាំង2ឲ្យត្រូវតាមខ្ទង់រួចដកលេខតាមខ្ទង់ដល់ចាប់ដើម2ខ្ទង់រាយចាល្អណាស់តោះអញ្ចឹងឥឡូវកូននៅកណ្ដាលឈ្នួនឡើងមកអនុវត្តលំហាត់ជាមួយអ្នកគ្រូបន្តទៀតណាកូនណាតោះ
Chà, chẳng là lấy tao tìm ra chân nguồn này cô mình chùm nguồn này cô đọ này cô nát tao mình chùm nguồn bà mùi bóng bà buôn rồi đắp bầy đọ con tìm nó lại là tặng ạc nế bà phì rồi bán sập bàm tao chập đáp kết tặng ạc nế ta lấy con bạn đó cha chấm nuôi nó lực đã chấm con hai ta lấy một tiếng to chấm nuôi này cừu thả ta cá đó chấm nuôi nó bỏ con bạn trầm trời tề ta chập đám dân dân đều bị trời tạm tung ngay mày nè cha chấm như chập đám đó bị tung rì ta lấy tung rì tôi đó thì mũi mày lấy bảy tôi đó thì pin mày lấy pram cha chăng bảy cứ tàu chiến pram đó mình bàn tề chăng như trời cháy cha cháy mũi bị tung đạm chăng mũi mũi nó tung đạm đi ao cái cháy mũi nó xả sồn cha dân dân nó sao sốn đọc dược bán chả đọc bấy rì nè con nè chả đọc bấy tung rì chẳng đọc bấy đọc bám nó sao màn con tỏ chọc đám rồi bình thám đọc bấy rộp họ đọc tỏ chẳng bám hái bám mũi bám pí bám bấy bám bốn đọc đọc mũi đọc pí đọc bầy chả cứ mình chụm nguồn bám bầy nè chả chắc nhìn sao sẽ lấy bám bầy chả chẳng đọc bấy đọc bám nó sao bám bấy sao sẽ lấy bám bầy ta bằng to tự tốn tụng đọc tiệt chắc tụng đọc mình lịch sốn đọc bằng bầy bà này con chá mình bàn tế bố sốn tôi chừng bằng bầy chứ nhưng trời thôi mấy con chá cháy mũi bị tụng rồi chắc tụng rồi mình lịch bằng buồn chắc bằng buồn nhưng cháy ai kia cháy ăn mũi nó xá chá nó xá bằng bầy nè con ấy chắc sâu ní dựng bàn thôi chí chá đọc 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 nè con ấy đọc nó tụng đọc chắc nhưng chập đọc đó và đọc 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 phí ở đọc đọc bằng bầy chà nghe nghe tới mình bảy đọc bằng tháng có bạn này chà đọc đọc bằng bấy nơi xa phì dương xa xe lế phì đọc bằng tốt tất tương rồi tương rồi là bao giờ mình lấy bằng bấy nơi tụ đọc thì mùi nè con nè tụ đọc thì phí mình lấy bằng phì nhưng chân bằng bấy thông chân bằng phì mình nè con chà ạc đọc bàn chân bằng bấy đọc bằng phí nơi xa chà nơi xa mùi dương xa xe lế mùi tỏ mà đọc tương bồn bằng mùi bồn đi chà mình là bảy đòi con chá bà mũi khi mình là vậy đọa tê cái dương tùm lẽ cho sạch sẽ lấy bàm bàm mùi chá chẳng bình ní con vô căn tài cho bà hai em bì cá phô bà màn vị thị đó châm nốt mình lệch buồn cái tông nâng bày cái tông bà mình chạy mình này con chá chẳng xong con lực sụp hơi láng cắp mê riêng đằng ạc nìa nè con nè nịp mê riêng này dương tờ cắp tỏ chập đám nhưng chẳng là lấy con bán cặp mê riêng được rồi hài nè con nè ta nhưng chẳng là lấy con xong con lớn sẽ phải kịp kẹp tiếp một con kẹp tiếp với mặt đó ta chẳng phải đàn được ạc nế gặp ta con chà lùm hạt cái kẹp tiếp này cứ miến chà chùm nó bị tông nè chà cho rộp họ đọa thằng kháu mà bán tầm trời nhưng chẳng này cổ ơi với chị là bán lấy chuột đề nè con nè nhưng chẳng có đọc bây rau chùm lại bán to tài con chà thua viên riêng với chị bảo mạng vị thí riêng với chị chúa cho sân về để con đọ khơi chùm lại bằng mán con dược mô sạc xe nó không bảo ập đi nè con nè ta
តោះអញ្ចឹងកូនបានកាត់វិការផ្ទះរួចរាល់ហើយទាំងអស់គ្នាមែនទេកូនចាអរគុណច្រើនសម្រាប់ការយកចិត្តទុកដាក់របស់កូនទាំងអស់គ្នាក្នុងការរៀនសូត្រជាមួយអ្នកគ្រូណាអ្នកគ្រូសូមជួយបងកូនជោគជ័យក្នុងការសិក្សាទាំងអស់គ្នាចាហើយកូនក៏អាចតាមដានការបង្រៀនរបស់អ្នកគ្រូម្ដងទៀតបានតាមរយៈផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាចាដែលមានគេហទំព័រគ្រូខេមបូឌីចាឬក៏តាមប្រព័ន្ធផ្សព្វផ្សាយតាទូរទស្សន៍ទូទាំង25ខេត្តក្រុងនៃប្រជាជាតិកម្ពុជាយើងចាអ្វីដែលសំខាន់ជាចុងក្រោយអ្នកគ្រូសូមផ្ដាំផ្ញើកូនចាឲ្យវិសាធ្វើអនាម័យដោយលាងដៃជាមួយនឹងសាប៊ូអាល់កុលឬក៏ជែលចាដើម្បីបង្ការខ្លួនឲ្យជៀសផុតពីជំងឺចា COVID-19 ចាសូមអរគុណសូមជម្រាបលា